ដោយដែលអ្នកទាំងអស់គ្នាស្គាល់ខ្ញុំហើយថា favorite hero ខ្ញុំគឺឈូហ្នឹងហើយ1000ម៉ាច់ជាង win rate 78 77បាទសំខាន់គឺការចំនួន prime របស់ខ្ញុំគឺ prime ឈូហ្នឹងហ្មងដេញ top 1មកតេវមួយ boom gaming ហ្នឹងជាតិយកហ្មងជាតិហើយយើងដឹងហើយថា experience ខាងគេគឺយើងដឹងដៃគូរបស់យើងគឺស៊ីឡុងហើយយើងដឹងស្រាប់ហើយស៊ីឡុងវាយមួយឈ្នះឈូលើ lane ខ្ញុំចាំកាក់វាយបិទ lane គេយកហ្មងអត់ដែរខ្វល់នេះគាត់មើលមកថាម៉ួយយើងមកណាអឺវាយមួយស្មើយកហ្មងថាច់ឈូសមួយឈូសពីរណក់អាយ៉ាកដុំឆែបខុសវាយមួយស្មើហ្មងវាយយកតែម្ដងអត់ចេះខ្លាចមកវាយមួយស្មើប្រាដឺចុំកដុំឆែបអើយ ចប់អញថាមែនមែន ហឹមតាមពិតទៅខ្ញុំចង់សាកចិត្តស៊ីឡុងហ្នឹងណាថាគាត់លេងខ្លាំងកម្រិតណាចាំមើលខ្ញុំមកវិញខ្ញុំ come back វាយយកហ្មងនេះឥឡូវយើង hold map សិនមកស៊ីឡុងដើរចូលយើងឈូសមួយឈូសពីរណក់មួយឆាច់មុខវាយម្ដាយណែលោណាលយលយមកយើងចាប់ដើមលោដាក់ sticker យំមួយហាហាំងវាយមកអត់ខ្វល់អត់ឈឺឈូសមួយអត់បញ្ហាអត់បញ្ហាដាក់ជាមួយណែចាំមើលខ្ញុំភោគគេឡូចាំមើលតិចទៀតខ្ញុំវាយយក kill វិញណាកុំឲ្យបងប្អូនយើងថាអាកើបានតែនិយាយបានតែមាត់ចាំមើលមើលខ្ញុំវាយបានអត់ឥឡូវមីនៀនយើងក៏មកយើងតែខ្វល់ស្អីស៊ីឡុងចង់វាយយើងយើងថយសិនមកយើងបោកបឆោតគេសិនមកយើងចាំគ្រប់ skill ទី1យើងយើងវាយហ្នឹងទៅហើយហត់1 2អញ អញអស់និយាយមក តាមពិតទៅស៊ីឡុងនេះគេឆ្លាតគេហៅគីឡូវាយ2 1ហើយឥឡូវខ្ញុំមានអីទៀតមើល mini map ឃើញ Franco ខ្ញុំមកហើយហ្នឹងនេះដាក់សញ្ញាខ្ញុំខ្ញុំខ្លាចអីចេញ map ពុកឆាច់អញណក់ខុសកដុំឆាច់តតហុកប្រាក់ដឺអញកដុំឆែបកែបឆាអាម៉េចអាម៉ាទេងាប់បាត់ដោយ Franco នឹងមួយទៀតងាប់ទៅតែហុកកិច្ចខំចឹងដែរបានថាពឹងលើគ្នាមិនកើតទេមានតែពឹងលើខ្លួនឯងឥឡូវយើងព្យាយាមកាក់ lane មកដើម្បីរក item ឲ្យបានច្រើនកែងលោតែយើងមាន damage មានអីវាយមួយស្មើមួយ pro ឡុងបានចឹងណាឥឡូវយើង clear lane ហើយយើងឃើញ map flank ណែ mid lane ណែគេដាក់សញ្ញាវាយ flank មកពីខាងក្រោយព្រោះខ្ញុំលេងឈូខ្ញុំចូលចិត្ត flank យកហ្មងណែគ្រាន់តែឃើញ shut down ឆាច់មួយងក់ទាត់ពងឆាច់ទៅទៅរត់ឆាច់ណែបានមក kill ហើយបន្ទាប់ពីបានមួយហើយហ្នឹងយើងមានអារម្មណ៍ថាបុក damage យើងវិញណាប្រឡងមានអីខ្លាចអីប្រឡងហ្នឹងមួយស្មើវាយបានដល់ណក់មួយចុំកដុំឆាបខំមកអើយកដុំឆាបមកអើយ ជួយម៉ែនេះតា report ហ្នឹងមួយ report ហ្នឹងមួយ បន្ទាប់ពីគេវាយយើង04ហើយខ្ញុំចាប់ផ្ដើមក្តៅលឹកជាណាខ្ញុំឃើញគេវាយ mid ហើយដឹងស្រាប់ហើយខ្ញុំប្រាប់តែខ្ញុំចូលចិត្ត flank ណាខ្ញុំមកទាត់ណក់ជាប់4ប៉ាំងទាត់វងបាន hyper គេមួយដកថយវិញណែហើយគ្នាយើងតម្រង់វាយមួយ free មួយបានទាំង Johnson នៅមួយទៀតនិយាយពីថាជាតិហើយខ្ញុំនេះក៏មិនតាន់អស់ចិត្តដែរខ្ញុំចង់កាក់ស៊ីនេះជាមួយនឹងស៊ីសេលៀននឹងមួយទៀតហ៎ចាំមើលខ្ញុំ clear lane ហើយខ្ញុំព្យាម flank វាយហ្មងព្រោះថថនឹងចិត្តចេញខ្ញុំក៏ហៅគ្នាខ្ញុំវាយថថមកអឺយើងចាប់ដើម flank ចុំកដុំឆែបអញចេញមកតាំងការអត់មកទៀតហើយលោកអើយងាប់បាត់ ទៀតហើយអញហើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន និយាយពីថាក្តៅលឹកកាជាណាហើយខ្ញុំនេះចូលចិត្ត flank ណាអាវាយពីខាងក្រោយហ្នឹងចូលចិត្តហ្មងឥឡូវមានអីទៀតឃើញគ្នាខ្ញុំវាយខ្ញុំមិនទៅ flank មកពីខាងក្រោយដាក់គ្នាលើត attack លើត attack ដាក់មកកូនណក់មួយតបពុំអើយចុចតបអត់ចេញអេ stand ច្រើនមកជុំនិយាយពីថានិយាយតប៉ែហែហូមួយថ្ងៃហ្នឹងគ្រាន់ចង់ប្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាថា Event Mobile Legends X King of Fighter ហ្នឹងបានមកដល់វិញហើយហើយនៅថ្ងៃទី6ខែកុម្ភៈហ្នឹងគេក៏មានចេញជាមួយនឹង event free ticket KF ដូចគ្នាផងដែរអញ្ចឹងអ្នកនរគ្នាកុំភ្លេចទិញនៅកញ្ចប់ណែនាំតម្លៃត្រឹមតែ3.79ដុល្លារតែប៉ុណ្ណោះអ្នកនរគ្នាទទួលបាន282ពេជ្រនិងទទួលបាន free ticket 16ឯណោះឬមួយក៏អ្នកទាំងអស់គ្នាអាចទិញជាមួយនឹង weekly pass ក៏បានតម្លៃត្រឹមតែ4.35ដុល្លារតែប៉ុណ្ណោះនិងទទួលបាន free ticket 16ដូចគ្នាអញ្ចឹងអ្នកទាំងអស់គ្នាចង់ top up diamond តម្លៃថោកសមរម្យកុំភ្លេចជាមួយនឹង V Shop KH ដូចគ្នាផងដែរហើយ V Shop KH នេះគឺជាដៃគូសហការផ្លូវការរបស់សហព័ន្ធកីឡាអេឡិចត្រូនិកកម្ពុជារបស់យើងដែលរុញឲ្យមានការប្រកួតប្រជែងកាន់តែច្រើនអញ្ចឹងបើអ្នកទាំងអស់គ្នាចង់ឲ្យមានការប្រកួតកាន់តែច្រើនអ្នកទាំងអស់គ្នាកុំភ្លេចគាំទ្រជាមួយនឹង V Shop KH ទាំងអស់គ្នាផងដែរត្រឡប់មកការលេងរបស់យើងវិញផងដែរខ្ញុំ06នេះរៀងក្តៅលឹកជាដែរឃើញ Hyper គេនៅក្រោមនេះចាំការទៀតយើងមិនទាត់យក kill សិនណាណែបានមក kill មកវិញហើយកុំឲ្យថាអត់ទឹកមាត់លេបអីមានណាស៊ីសេលៀនហ៎ញោចញោចទៅវាយខ្ញុំទៀតណាឃើញក្តៅហ្មងបន្ទាប់ពីបានមក kill មកយើងវាមិនតាន់អស់ចិត្តទេយើងត្រូវការ item បន្ថែមទៀតអញ្ចឹងយើងព្យាម farm នៅលើហ្នឹងមកដើម្បីយក item បាន3 4 item ណាឲ្យមាន damage គ្រប់គ្រាន់ក្នុងការវាយគេដែរឥឡូវបាត់ map ស្រួលស្រួលមកទៀតហើយលោកអើយជួយបង ជាការសំដែងទេបងប្អូនតាខ្ញុំជាការសំដែងតែខ្ញុំមិនមិនជាការសំដែងទេ និយាយពីថាក្លឹកជានេះនិយាយពីក្តៅអើយសែនក្តៅឥឡូវ Lord ក៏បានតែគេណាយើងមានតែ flank ពួនចាំវាយពីអ្នកខាងក្រោយទេ Johnson ជីឆ្វាលយើងក៏ដឹងថា map Johnson ឆ្វាលដែរ Lord អត់តមកដល់ទេយើងចាំតិចតែយើងគ្រាន់ឃើញតែប៉ាអត់ស្រួល Johnson បុកគ្នាយើងមិនមែន flank ទៅហើយ knock ទាត់ flick ឬមួយយ៉ាងពងឆាច់ទាត់ពងអញកដុំឆែប